សរសើរភ្ញៀវខ្ញុំហ្មងបងប្អូនគាត់ប្រកែតសាហាវហ្មងណាកញ្ចប់សេវាកម្មហើយវិធីការរបស់មង្គលតារាគាត់តកញ្ចប់ខាងខ្ញុំគឺចុះលើសពី50%បងប្អូនទាំងអស់គ្នានិយាយទៅខ្ញុំនឹកស្មានដល់ថាគាត់ហ៊ានតដល់ថ្នាក់ហ្នឹងណាបងអើយបងកញ្ចប់សេវាកម្មហ្នឹងបងគិតថាខ្ញុំចំណេញតតាលើសពី50%ហ្នឹងអីបងប្អូនខ្ញុំចំណេញកញ្ចប់សេវាកម្មហ្នឹងគឺចំណេញតិចតួចណាស់កុំគិតថាខ្ញុំចំណេញច្រើនហើយកញ្ចប់សេវាកម្មហ្នឹងនិយាយទៅល្អតែមើលទេมันល្អស៊ីទេបងប្អូនទាំងអស់គ្នាឥឡូវយើងចូលមករឿងយើងវិញបងប្អូនទាំងអស់គ្នាបងប្អូនសួរថាអូនតកតងជាមួយនឹងកញ្ចប់សេវាកម្មខាងវិធីការអីហ្នឹងមានវត្តមានអូនទៅអត់ជំរាបជូនបងប្អូនមហាជនទាំងអស់គ្នាបានជ្រាបថាគ្រប់កញ្ចប់សេវាកម្មទាំងអស់ដែលមានឈ្មោះនៅក្នុងមង្គលតារាគឺជារបស់មង្គលតារាផ្ទាល់អញ្ចឹងគ្រប់ប្រភេទសេវាកម្មទាំងអស់គឺតែងតែមានវត្តមានរបស់ខ្ញុំផ្ទាល់ចុះទៅមើលការងារនិងត្រួតពិនិត្យការងារស្ដែងស្ដែងតែបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាខ្ញុំជាម្ចាស់សេវាកម្មខ្ញុំចុះទៅផ្ទាល់ខ្ញុំណែនាំផ្ទាល់ខ្ញុំមើលការងារផ្ទាល់ខ្ញុំធ្វើខ្លួនឯងផ្ទាល់អញ្ចឹងហើយគឺមានទំនុកចិត្តជាបងប្អូនទាំងអស់គ្នាតែម្ដងអញ្ចឹងបងប្អូនទាំងអស់គ្នាដែលជ្រើសរើសយកកញ្ចប់សេវាកម្មគ្រប់ផ្នែកទាំងអស់របស់មង្គលតារាក៏មានការព្រួយបារម្ភឲ្យសោះបងប្អូនទាំងអស់គ្នាឥឡូវមង្គលតារាសូមបង្ហាញពីសកម្មភាពមុនពេលដែលភ្ញៀវមកដល់ហ្នឹងថាមង្គលតារាក្រុមការងារមង្គលតារាទាំងអស់ហ្នឹងធ្វើអីខ្លះបងប្អូនទាំងអស់គ្នាវីដេអូដែលកំពុងតែបង្ហាញជូនបងប្អូនមហាជនទាំងអស់គ្នាទស្សនានេះគឺជាវីដេអូមុនភ្ញៀវដែលលោកអញ្ជើញមកចូលរួមកម្មវិធីហ្នឹងគឺក្រុមការងារទាំងអស់ហ្នឹងគឺត្រូវបើកស្តុកពីម្ចាស់កម្មវិធីដើម្បីយកស្រាបៀរទឹកក្រូចទឹកសុទ្ធភេសជ្ជៈផ្សេងផ្សេងមក set up នៅលើតុដើម្បីរៀបចំមកឲ្យមកស្អាតបើភ្លឹងចឹងតែម្ដងហើយបងប្អូនខ្លះថាអូនយើងចាំបាច់រៀបចំចឹងទុកមុនធ្វើអីអូនចាំភ្ញៀវមកចាំដាក់ជូនភ្ញៀវភាសាហ្មងទៅមិនល្អជាងអីបាទបងប្អូនទាំងអស់គ្នាជាទូទៅនៅពេលដែលភ្ញៀវលោកអញ្ជើញមកលោកគាត់មិនអញ្ជើញមកម្ដងទាំងអស់គ្នាទេគាត់មកម្នាក់ពីរនាក់ឬក៏បីម្នាក់តាមក្រុមរបស់គាត់អីចឹងបងប្អូនអញ្ចឹងពេលដែលគាត់មកគាត់អាចញ៉ាំទឹកលេឬក៏ភេសជ្ជៈអីផ្សេងផ្សេងចឹងទៅហើយមួយទៀតហ្នឹងក៏វាជាសោភ័ណភាពមួយនៅពេលនៅមើលលើតុហ្នឹងទៅវាមានភាពស្រស់ស្អាតដែរមានភាពទាក់ទាញដែរអញ្ចឹងបងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវការកញ្ចប់សេវាកម្មណាមួយពីខាងមង្គលតារា chat សួរព័ត៌មានលម្អិតបានបងប្អូនទាំងអស់គ្នាព្រោះមង្គលតារាមានកញ្ចប់សេវាកម្មច្រើនខ្លាំងមែនទែនបងប្អូនដែលទាក់ទងជាមួយនឹងកម្មវិធីមង្គលការណាបងប្អូនយើងមានទាក់ទងជាមួយនឹងកញ្ចប់ចំនួនកញ្ចប់អាសនៈក្រុងប៉ូលីកញ្ចប់អាសនៈលោកគង់កញ្ចប់បលាំងព្រះជាមួយនឹងកញ្ចប់ខាងផ្នែកកៅអីពាសចំនួនកញ្ចប់កាហ្វេកញ្ចប់សេវាកម្មខាងផ្នែកដឹកនាំសម្រាប់សម្រួលកម្មវិធីមង្គលការទាំងមូលជាមួយនឹងកញ្ចប់សេវាកម្មវិធីការអីផ្សេងផ្សេងទៀតបងប្អូនទាំងអស់គ្នា។